ជប៉ុនផ្ដល់ជំនួយជាង$26,000អាមេរិកសម្រាប់ការស្ដារប្រព័ន្ធធារាសាស្ត្រព្រៃរំដួលនិងការសាងសង់ស្ពានមួយកន្លែងក្នុងឃុំស្វាយយាភ្នំពេញរដ្ឋាភិបាលជប៉ុននឹងផ្ដល់ថវិកាសរុបចំនួន$27,384អាមេរិកក្រុមក្រុងការជំនួយឥតសំណងសម្រាប់គម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិគូសាណូនីដល់ស្ថាប័នទទួលជំនួយចំនួន2សម្រាប់ការស្ដារប្រព័ន្ធធារាសាស្ត្រព្រៃរំដួលក្នុងខេត្តកំពង់ស្ពឺនិងការសាងសង់ស្ពានក្នុងឃុំស្វាយយាខេត្តស្វាយរៀងនៅក្នុងពិធីចុះហត្ថលេខាលើកិច្ចសន្យាផ្ដល់ជំនួយឥតសំណងសម្រាប់គម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិនាព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2025នេះឯកឧត្តមអ៊ូអ៊ីនុអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសជប៉ុនប្រចាំកម្ពុជាបានមានប្រសាសន៍ថាសម្រាប់គម្រោងទី1ជប៉ុននឹងផ្ដល់ថវិកាចំនួន$126,710អាមេរិកដល់មន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពង់ស្ពឺដើម្បីស្ដារប្រព័ន្ធធារាសាស្ត្រមានស្រាប់គម្រោងនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជនមូលដ្ឋានអឺរ៉ុបប៉ុណ្ណេះតាមរយៈការកែលម្អប្រព័ន្ធធារាសាស្ត្រដើម្បីធានាការគ្រប់គ្រងទឹកសម្រាប់កសិកម្មប្រកបដោយស្ថិរភាពឯកឧត្តមបន្តថាសម្រាប់គម្រោងទី2ជប៉ុននឹងផ្ដល់ថវិកាចំនួន$14,674អាមេរិកដល់មន្ទីរអភិវឌ្ឍជនបទខេត្តស្វាយរៀងសម្រាប់សាងសង់ស្ពានបេតុងថ្មីមួយកន្លែងក្នុងឃុំស្វាយយាស្រុកស្វាយជ្រុំខេត្តស្វាយរៀងជំនួសឲ្យស្ពានឈើពុកផុយនាពេលបច្ចុប្បន្នខណៈដែលប្រជាជនមូលដ្ឋានជាច្រើនតែងតែឆ្លងកាត់ស្ពាននេះដើម្បីទៅសាលារៀនកន្លែងធ្វើការនិងមន្ទីរពេទ្យព្រមទាំងដឹកជញ្ជូនកសិផលស្ពាននេះបានរងការខូចខាតនិងគ្មានសុវត្ថិភាពមិនត្រូវបានអនុញ្ញាតឲ្យឆ្លងកាត់ស្ពាននេះទេដោយសារមិនអាចទ្រទ្រង់បាននៅទម្ងន់និងអាចមានការបាក់ស្រុតឯកឧត្តមរំពឹងថាគម្រោងនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជនអឺរ៉ុបប៉ុណ្ណេះតាមរយៈការធានាបាននៅផ្លូវធ្វើដំណើរប្រកបដោយសុវត្ថិភាពទៅសាលារៀននិងមណ្ឌលសុខភាពដែលនៅជិតបំផុតពេញមួយឆ្នាំការសាងសង់ស្ពានថ្មីក៏នឹងជួយសម្រួលដល់ការដឹកជញ្ជូនកសិផលដែលនឹងនាំមកនូវការកែលម្អកម្រិតជីវភាពរស់នៅនិងការកើនឡើងនូវប្រាក់ចំណូលរបស់កសិករគូបញ្ជាក់ថាគម្រោងគូសាណូនីបានចាប់ផ្ដើមនៅប្រទេសកម្ពុជាឆ្នាំ1991ដើម្បីទ្រទ្រង់ដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការអភិវឌ្ឍនិងស្ថាបនាប្រទេសឡើងវិញនៅតាមកម្រិតមូលដ្ឋានជំនួយនេះមានទិសដៅការពារជនងាយរងគ្រោះពីភាពក្រីក្រនិងភាពអកុសលនានាដែលអាចគំរាមកំហែងដោយផ្ទាល់ដល់អាយុជីវិតជីវភាពរស់នៅនិងសេចក្តីថ្លៃថ្នូររបស់ពួកគេក៏ដូចជាជួយជំរុញនូវភាពម្ចាស់ការលើខ្លួនឯងរបស់ប្រជាសហគមន៍ចាប់តាំងពីឆ្នាំ1991ជប៉ុនបានផ្ដល់ថវិកាជាង$72 លានអាមេរិកដល់អាជ្ញាធរមូលដ្ឋាននិងអង្គការក្រៅរដ្ឋាភិបាលដើម្បីអនុវត្តគម្រោងគូសាណូនីចំនួន706គម្រោងនៅទូទាំងប្រទេស។